ស្អីពុកម៉ែបងប្អូនតែតាមដានតម្រុយឆ្នោតខ្មែរឆ្នោតនេះនរសំឡាងបាទថ្ងៃនេះថ្ងៃទី 21 ប្រាំបួនខែមួយឆ្នាំ 2026មកឲ្យបងប្អូនមានតម្រុយឆ្នោតសម្រាប់ចែកជួបបងប្អូនមួយចំនួនបាទអញ្ចឹងមកមើលសម្រាប់ថ្ងៃនេះគឺថ្ងៃទី 21 បួនមកត្រូវជាថ្ងៃសុក្របាទឥឡូវមកបំពេញប្រឹកបងបីប្រឹកអាចជាស្អីបងបីប្រឹកគឺឆ្នោតនេះនរសំឡាងគឺបងឲ្យ98 បាទបំពេញប្រឹកបាទកំបីបាទបំពេញប្រឹកបាទហើយម៉ោង 9 កន្លះហើយសំទុះ 3 លេខគឺ 9 8 7 បាទហើយម៉ោង 9 33ទីគឺបាទគឺបងឲ្យខ្សែ 9 5 8 បាទ 3 លេខគឺ 8 8 9 ហើយសម្រាប់ឆ្នាំខ្មែរបាទសម្រាប់ឆ្នាំខ្មែរគឺថ្ងៃនេះគឺបងឲ្យបងដល់ 30 ទីគឺបងឲ្យ 8 ស្រុង 7 3 លេខគឺ 6 8 1បាទហើយ មកមួយបាទមកមួយគឺ 7345 បាទគាត់ 7345 ហើយមេលេខគឺ 125 បាទបងប្អូនអាចចូលទៅលេខបាទហើយកុំភ្លេចចុច Subscribe ឲ្យមួយមួយមួយបាទចុចរូបមានដៃនៅលើបាទអញ្ចឹងឯងនឹងមានតែប៉ុណ្ណេះបាទជូនពរបងប្អូនហេងៗទាំងអស់គ្នាបាទអរគុណជម្រាបលា